បាទលោកយូស៊ូរអស់ from my channel YouTube Mr. Vegetative ត្រីផងដែរថ្ងៃនេះគឺជួបគ្នាបន្តហើយបាទមិនមែនថ្ងៃនេះទេពេលនេះបាទក្នុងថ្ងៃតែមួយទេបាទគឺខ្ញុំមកដល់ក្នុងវត្តគុកកឋិនបាទស្ថិតនៅក្នុងស្រុកបាទស្វាយជែកបាទខេត្តបទីមានជ័យនឹងដែរបាទគឺមកតាមផ្លូវក្នុងថ្ងៃនេះគឺខ្ញុំធ្វើវីដេអូច្រើនបាស់មែនទែនក្នុងវេនទី8នេះក៏ប៉ុន្តែដោយសារតែខ្ញុំអត់តនេះអត់តបានបង្ហោះក៏ដោយសារតែសេវាបាទសេវាអាយ៉ាខ្ញុំចាំបាទសេវានៅទីនេះបាទវាច្រើនមានតែសេវាញ៉ៃសេវាអ៊ីនធឺណិតសម្រាប់ការខ្ញុំអាប់ឡូតវីដេអូគឺពិបាកមែនទែនអញ្ចឹងខ្ញុំអត់តបានចេញនឹងថ្ងៃនេះទេវីដេអូហ្នឹងគឺប្រហែលជាអាចចេញដល់ពីរថ្ងៃទៀតក៏ថាបានដែរបាទអត់ជាស្រ័យបាទអូខេឥឡូវយើងទៅមើលខាងក្រោយបាទនេះគឺជាឈុតថ្មីផងដែរបាទនេះគឺជាឈុតបាទឈុតសេរីថ្មីបាទគឺប្រភេទឧបលោសັບទាំងអស់តែម្ដងបាទ12គ្រាប់បាទ12គ្រាប់អញ្ចឹង12គ្រាប់នេះគឺ12គ្រាប់សັບហើយគឺជាឧបលោ1800វ៉ាត់ជីបទៀតបាទ1800វ៉ាត់ជីបបាទបាទសម្បីតែខ្ញុំមីស្ទ័រវែលក៏ខ្ញុំអត់នេះដែរក៏ខ្ញុំអត់ដែរឃើញដែរបាទអត់ដែរដែរតែឃើញតែអត់ដែរបានស្ដាប់សំឡេងបាទធ្លាប់តែឃើញក៏តែអត់បែបានស្ដាប់សំឡេងនេះបាទនេះគឺប្រភេទធុងនេះបាទអញ្ចឹងកុំភ្លេចណាបាទតាមដាននៅភៀកទី2ផងដែរគឺភៀកដែលមានមនុស្សរំហើយនឹងមានថៃមកតន់បើតន់មនុស្សរំកាន់តែល្អព្រោះខ្ញុំដើរហ្នឹងគឺច្រើនវងមែនទែនគឺរហូតទៅដល់4កន្លែងខ្ញុំត្រូវការថតក្នុងមួយថ្ងៃនេះអញ្ចឹងមួយថ្ងៃហ្នឹងដើរ4ធុងដើរ4កន្លែងអញ្ចឹងរៀងប្រមាណមួយកន្លែងគឺខ្ញុំធ្វើបានតែពីភាគយ៉ាងច្រើនខ្ញុំថាបាន3ភាគ4ភាគអីកាន់តែនេះចាំនិយាយថាកុំឲ្យធ្វើភាគវែងៗពេកក៏លោក fan យើងជឿចាំមើលអញ្ចឹងណាអញ្ចឹងមកកន្លែងមកកន្លែងខ្ញុំនេះដែរដូចជាបទីឆ្មាងណាផែជាខ្ញុំអត់បានទៅថតផ្ទាល់ទេផែជាឲ្យបងថតនៅពេលថ្ងៃមុនបងអ៊ុនមិនកើតបាទ channel បងអ៊ុនមិនកើតឲ្យគាត់ជួយថតឲ្យមុនមួយនិយាយប្រាប់ពីនេះហើយចាំយកឡើងបានជួបជាមួយខ្ញុំបានផ្ទាល់តែម្ដងបាទហ្នឹងហើយហើយដូចខ្ញុំពេលនេះបាទកំពុងអមេកលឹមណាស់ហើយបាក់មកហើយហើយបញ្ជាក់ផងដែរនេះចុះមកខ្ញុំឆ្លងទៅខាងនោះមិនរួចទៅតោះខ្ញុំដើរវាងហើយបាទនោះអំភ្លីបាទឥឡូវចាំមកផ្លេតខ្ញុំដើរវាងសិនបាទចាំមកផ្លេតព្រោះឲ្យខ្ញុំថតនៅក្នុងកាមេរ៉ានេះខ្ញុំមកខ្ជិលកាត់មានខ្ជិលកាត់ទេនិយាយចំចេះកាត់បងចេះកាត់នៅក្នុងកាមេរ៉ាកម្មវិធី Khan Master អញ្ចឹងទៅកម្មវិធី Khan Master វាអត់បាន1080 Full HD ទេវាបានត្រឹមតែប្រហែលមក HD Full ប៉ុណ្ណឹង Full HD ប៉ុណ្ណឹងហើយបាទឈុតនេះគឺឈុតពិសេសតែម្ដងបាទវគ្គនេះក៏វគ្គពិសេសដែរបាទឈុតថ្មីបាទឈុតទៅតែនឹងចេញដើមឆ្នាំ2018នឹងទេបាទទៅតែនឹងចេញដើមឆ្នាំ2018ទេនេះប្រភេទធុងបែបនេះបាទដូចខ្ញុំថាធុងសាប់បងម៉ៃវិរៈអញ្ចឹងណាហ្នឹងហើយនេះបាទអញ្ចឹងបញ្ជាក់ផងដែរណាផលិតផលរបស់បងម៉ៃវិរៈគឺមានប្រភេទធុងសាប់បែបនេះបាទសេរីថ្មីបែបនេះហើយនឹងសេរីចាស់បែបមើលពីក្រៅទៅឃើញលើអាណាដូចគ្នាហ្មងណាឃើញដូចគ្នាអញ្ចឹងណែតែផ្ទៃខាងក្នុងគឺខុសគ្នាសម្បុកនឹងយរុំសម្បុកនៃធុងគឺខុសគ្នាបាទហើយសំឡេងក៏ខុសគ្នាតាមចំនួនតាមសេរីដែរបាទហើយខ្ញុំក៏ចង់និយាយថាអត់បានថោសសើថាឮយ៉ាងណាទេអ្វីដែលសំខាន់គឺខ្ញុំចង់ឲ្យអស់ fan ទាំងអស់គ្នាចង់ដឹងឬមិនចង់ដឹងបាទមកសាកស្ដាប់បាទមកសាកស្ដាប់បាទបានដឹងបាទកុំឲ្យយីរុំនិយាយថាកុំឲ្យសើជឿពាក្យឃោសនារបស់គេណាហ្នឹងហើយ
ចង់និយាយថាផលិតផលរបស់គាត់គឺមានការនិយមប្រើច្រើនមែនទែនបាទខាងផ្នែកខាងខ្ញុំឯនេះបាទហើយក៏មានការឆ្លងខេត្តទៅខេត្តផ្សេងច្រើនដែរបាទផលិតផលរបស់គាត់ហ្នឹងហើយជួនកាលមានបងប្អូនគាត់ស្រឡាញ់ជួនកាលណាគាត់អត់ស្រឡាញ់ចឹងណាតែចង់និយាយថាពីគុណភាពរបស់បាសរបស់គាត់វិញបាទសួរអ្នកប្រើមុនមុនបាទអ្នកប្រើអ្នកធ្លាប់ទិញប្រើបានដឹងបាទថាចំពោះគុណភាពរបស់វាប្រើបានប្រមាណរបស់គាត់ច្រឡំវារបស់អំភ្លីវាអំភ្លីនឹងអំភ្លីអោះវានិយាយខុសបាទសុំទោសសុំទោសដៃអំភ្លីចេះតែម្ដងច្រឡំថែមវាពីក្រោយទៀតនេះបានតែតំបន់នេះដូចអត់មានសេវាបាទរូបភាពឲ្យមកកម្មឲ្យមកទូរស័ព្ទខ្ញុំយឺតមែនទែនលីរ៉ារូលរ៉ារូលយ៉ាងណាវិញនេះលីឡាលីឡាបាទសម្រាប់អំភ្លីគឺបាទ6,000ពីដើមតែដោយសារតែ6,000នោះឡៃយកដែរឡៃធ្វើអត់តន់គាត់ធ្វើអត់តន់គាត់ឲ្យគាត់យក6,000មកដើម5,000មកដើមមកសិនសម្រាប់អូអូបាក់អុកណាបាទបាក់អុកបាទចំណាយ1,000ដូចខ្ញុំនិយាយដូចខ្ញុំតែងតែនិយាយប្រាប់អញ្ចឹងថាសំលេងទេបាទ1,000វ៉ាត់នេះគឺសម្រាប់អូសំលេងភាគច្រើនគឺគាត់លេងគឺគាត់យក1,000វ៉ាត់សម្រាប់អូសំលេងលើសពី3,000អាចចាប់ពី3,000ឡើងទៅនឹងបានសម្រាប់អូបាក់អុកហ្នឹងបាទខ្ញុំអត់ដែរបានបញ្ជាក់ពីគាត់ដែរថានេះ1,000នេះអាចអូសបាក់អុកបានប្រហែលគ្រប់ដែរណាខ្ញុំអត់ដែរបានបញ្ជាក់មួយគាត់ណែបានហ៊ានសួរគាត់ហ្នឹងហើយស្រឡាញ់ផលិតផលរបស់គាត់តែខ្ញុំអត់ហ៊ានដែលសួរនាំពីគាត់ដោយសារតែខ្ញុំអត់មានថាវិការនឹងទិញខ្ញុំហ៊ានសួរចោលខ្ញុំតែសួរហើយគឺទិញយកតម្រងនេះគេគាត់ប្រើប្រេជាលក្ខណៈ15 channel បាទ15 channel បើនិយាយជាធម្មតាហៅថាមួយជាន់បើសិនជានិយាយថាពាក្យលក្ខណៈថានេះដល់ណាទេមិននិយាយដល់ណាទេបើឡាយតែមើលគេហៅក្រោយអានេះអូខេអានេះគឺផ្នែកអំភ្លីបាទឥឡូវយើងទៅមើលម៉ាស៊ីនភ្លើងស៊េរីថ្មីវិញម្ដងបាទម៉ាស៊ីនភ្លើងស៊េរីថ្មីបាទខ្ញុំក៏ទៅតែនឹងឃើញដែរម៉ាស៊ីនភ្លើងស៊េរីថ្មីនេះក៏មើលមុខខ្ញុំមើលមើលមុខខ្ញុំខ្ញុំនិយាយឡើងផ្លិចអស់នេះកាន់យូរទៅលើសាប់លើបច្ច័កគុកនេះអស់អូខេនេះគឺម៉ាស៊ីនភ្លើងស្រីឆ្នាំថ្មីតែម្ដងគឺអត់បាច់ប្រើសាពីនញ៉ៃញ៉ៃចូលដៃចូលជើងទេបាទគឺអីគេហៅទៀតខាប់លុនទេហៅធម្មតាតែបាច់តែប្រើសាពីនស្រួលខាប់លុនទេប្រើធម្មតាអត់ថាប្រើអត់សាពីនទៅស្រួលបាទឌីលម៉ូរបស់គាត់គឺអ៊ីតាលីបាទ25គីឡូវ៉ាត់បើខ្ញុំធ្លាប់ឃើញតែ16តែ20គីឡូខ្ញុំធ្លាប់ឃើញតែបោះបងនេះអានេះ20ម៉ាន25អានេះអស់ត្រឹមមិនកាលមុនតែអស់ត្រឹមតែ10អស់ត្រឹម20ហើយ16កាលមុនកាលការសេរីថ្ងៃតិចតែអស់ត្រឹម16ទៅបងនេះតិចអស់ដល់ត្រឹមទៅស្លាញ់វាតូចបាទដែលឌីលម៉ូនេះស្លាញ់តែតូចបាទ20 26គឺប៉ុណ្្នឹងបាទបើបោះចិន26 full ហ្មងខប់
អូទៅក្ដីណាអូនោះឡងហត់ហាំងំអូបើ30គីឡូបោះរបស់ចិនហ្នឹងប៉ិនមួយសិននេះដែរមូលក្លាញ់វ៉ាវនេះបាទតែនេះក្រសេវាមែនទេណាសម្បី Wi-Fi ភ្ជាប់ពីនេះមកទូរស័ព្ទខ្ញុំក៏ដើររអាក់រអួលដែរទេសេវា Wi-Fi ភ្ជាប់ពីក្នុងកាមេរ៉ាមកទូរស័ព្ទខ្ញុំរអាក់រអួលមកខ្ញុំថតពិបាកចឹងមកបើតែខ្ញុំថតតែមើលអេក្រង់តូចរឿងពិបាកដែរវាអលុតដល់មកវាអលុតហើយថ្មម៉ៃអាញ៉ាំថតសរុបទៅមិនតាន់បាន5នាទីផងចាប់ដើមស្រកទៅដូចអីដែរនេះបាទអត់តាន់ហែកទេណាបាទគឺថ្មីជ្រើណាបងនេះបច្ចៈថ្មីជ្រើអត់តាន់ហែកអីអីគេហៅគេបើខោអាវយើងគេហៅតែផ្លាកប្រហែល15សេះចេះ15 25ខ្ញុំមិនចេះមើលម៉ាស៊ីនចិនខ្ញុំនិយាយមែនសេះអូវ៉ាយដូចមែនទេគេមើលនេះទៅអីបាទធំនេះគេមើលធំនេះទៅខ្ញុំថាណា25ណាប៉ុណ្ណេះនោះ25ធំណាស់25កង់យកឡើងធំជាងខ្លួននេះកំរាស់កង់យកតូចមួយទេតែ15ទេបើ RT មែនណា RT មែនគេថា25សេចេះដឹងបាទចុយណាគេទៅចុចព្រុងទឹកលើកពុតមុខអស់ចេះរៃលែងដៃអីសូចុចលេងនេះបើមិនចឹងក៏លោដាក់មកប៉ះមួយគេហ្នឹងអត់ដឹងតម្លៃទេអធិស្ស្រ័យបាទគឺមានសទៀសមានកង់មានអីមកស្អាតបាទអូមែនលេចយកដិតយកខាងគេបញ្ជាក់ហ្នឹងហើយខ្លាចយើងក៏ដូចកន្លែងបងអីមិញខ្ញុំឲ្យគេឃើញណាតែវាអត់ចាប់អត់ច្បាស់នេះបាទនេះ25គីឡូ25ទៅបង25គីឡូទៅគីឡូវ៉ាត់នេះវាពី220វ៉ុលអឺ50ស្អីអូមសូមចុចថា power ស្អីនេះទម្ងន់សុទ្ធនេះ110គីឡូណានេះទម្ងន់នេះ110គីឡូក្រាមខកគេទម្ងន់សុទ្ធ9គីឡូនិយាយរឿងអាំពែបាទចុយអាំពែមានតាអំភីហើយចាអាស្រីអដតមួយទៀតនេះទៀតបើនិយាយរឿងអីគេគីឡូអីគេហៅអីអាភ្លើងរត់យើងហៅអីអំភីហ្នឹងហើយអំភីអីណាអំភីអំជួយអីណានេះនេះយ៉ាយី1500អំភីតែមែនទេតែ37ទៀតអូ37អំភីអូខេខ្ញុំមើលនេះ16.4មានទេអត់ច្បាស់ហ្នឹងណាចឹងឲ្យរៀនអង់គ្លេសរៀនរីឲ្យរៀនអង់គ្លេសចូលតាប៊ីយ៉ាទៅពេលដល់ពេលអានអង់គ្លេសដូចចេះត្រូវក្របអូខេយើងបែកគ្នាទៅភាគមួយតែប៉ុណ្្នឹងសិនបាទឈុតនេះគឺឈុតថ្មីបាទស្ថិតនៅក្នុងភូមិមួយគេបងភូមិមួយគេគោកភូមិគោកឋិនឃុំឃុំហ្នឹងហើយឃុំគោកឋិនហើយស្រុកមកពួកវិញចុះឯនោះមិញ